មេឃតិចតិចបាយក្តៅក្តៅត្រឹបស្លឹកឈើសម្លហុយហុយនៅក្នុងព្រៃថែមទាំងមានខ្នប់ត្រីដ៏សែនឈ្ងុយទៀតនោះបូករួមទាំងការហូបចុកដោយមានគ្នាច្រើនផងនិយាយថាវិជាតិនៅសែនជាតិនិយាយវិក្លានវិញហោះដល់ចុងឈើជំរាបសួរពុកម៉ែបងប្អូនអស់គ្នាថ្ងៃនេះមកសាក់ភ្លក់មើលសម្លលបមលបុយរបស់បងបងទាហានមើលតែមុននឹងទៅស្គលសម្លលបមលបុយកុំភ្លេចជួយឡាច់ជួយសៀនិងចុច follow page ឲ្យខ្ញុំនិកមួយផងបាទថាមហូបពេលលធ្វើតាមព្រីចេះណាពេលហូបព្រមគ្នាច្រើនទៅមើលតែចង្អាញ់ណាសម្លក៏មានខ្នប់ត្រីចង្វាក៏មានអាំងបណ្ដើក៏អង្គុយធុំក្លិនឈ្ងុយបណ្ដើបណ្ដើតែបាយក៏ឆ្អិនហើយនោចាំតាមហូបនេះហើយមើលចោះណោទិដ្ឋភាពជាក់ស្ដែងបាយប៉េះពពើដោះដាក់តាមស្លឹកឈើតាមអុយចេះហើយធ្វើម៉េចណោទាហាននោះតាមព្រីចានមិនគ្រប់គ្នាក៏ហូបចេះហើយដោះបាយអង្គុយចាំមហូបក៏ណោក៏យូយូណោខ្លះក៏បានលេងទូរស័ព្ទបន្លប់ទូខ្លះក៏កាន់ចានត្រៀមស្លាបព្រានោះចាំនេះឯងចុងភូក៏ឆ្វែលចុះឆ្វែលឡើងចុងភូដៃថ្មីមកពីភ្នំស្រុកកាត់ដាក់ឈ្មោះសន្លោកាត់ថាសន្លោលបមលបុយជាមើចោះធ្វើដៃកាត់ដេញថាតងមីតងខូនផុតបែកញើសឈ្មោះព្រួងអើយអ្នកកាត់ត្រៀមហើយត្រៀមស្លឹកត្រៀមចានលោកញោតងមីតងខូននេះឯងចុះបើហាវខ្លាំងនោះណតមកទេកាត់ដល់វាកថាកាត់យោថាខ្នប់ត្រៃចង្វារបស់កាត់នេះថាក្លិនអប់ក្នុងស្លឹកឈើហ្នឹងតែចាញ់ក្លិនមកក្រៅជាមើតបានហូបដេញថាលិតបស្រួយកចកដៃហើយថាចំណិចបើអិតមានវិញមិនបានទិនលិតអុយអង្គីទេឥឡូវតែចង់បានវីដេអូចែកជូនបងប្អូនទស្សនាណូសំណេះកតុកអុយតាមីមីកាត់នឹងគ្នាហូបមុនទោះអិតមានចាំទូឆ្មក់តាមគីក្រយសំណេះកនេះហើយសន្លោលបមលបុយណូមានផលិតផងមានត្រីផងបងម្អមក៏បានបងម្រេះប្រូក៏បានណែក៏ដល់វាក់តាហែកខ្នប់ត្រៃចង្វានេះលាក់ដៃលាក់ជើងនេះឯងដៅផងរលប់រលាប់ថាបើធ្វើស្រូលបូលួយក៏មិនតំណងប្រមាណដល់ពេលតាហាវផងបន្ទន់ផងក៏ចាប់ផ្ដើមតាហែករមងរមាំងរលាក់ដៃរលាក់មាត់ក៏ហិលផងផងនេះមួយម៉ាត់មកកមើលតែចង្អាញ់នេះក៏ហូបចុកអុយមិនទិនស្រូលបូលប្រមាណផងក៏មេចាប់ផ្ដើមបង្អោភ្លៀងមកហើយចលផងអុយផងក៏ចាប់ផ្ដើមតានឹមគ្នាជ្រូកក្រុមតំបូលតង់នេះហេតាមួយដេញទៅចង់រឹងតាណាទេត្រៀមតាក់សាក់ដូរដាក់លើគូយន្តគេឈោមើលមុខគេលេកឡក់លេកឡក់ងារផងឲ្យផងកណោនេះហើយក្នុងដុកក្នុងព្រីមិនដូចជាបងប្អូនបានព្រោះនៅទីក្រុងដេកលក់ស្រួលក្នុងម៉ាស៊ីនត្រជាក់អុយទេធ្វើម៉េចណោនៅក្នុងព្រីដូចពាក្យចាស់លោកពូលថានៅផ្ទះម្ដាយទីពេនៅព្រីម្ដាយទីមួយណាស់ក៏មានថាតែខ្ញុំផតកាមេរ៉ាកុំចាញ់ស្ទាយតាមពេតខ្ញុំផតវីដេអូតមកទៀតរៀងភ្លេងមិនទាន់បានប្រមាណក៏ដល់ម៉ោងចូលជួលមុំណែក៏បាយមិនទាន់បានស្រកស្រួលបូលផងក៏មកហើយបបិចបាច់រងជួរនឹងផងនេះហើយតែមិនជាអុយទេដោយសារតកាងារនេះយើងស្រឡាញ់ផងក៏យើងធ្វើមិនទុកជិលអុយទេបបាក់ខ្លះស្រួលខ្លះអុយនោះហើយបាទវីដេអូនេះខ្ញុំគ្រាន់តែចង់ចែករំលែកឲ្យបងប្អូនបានទស្សនានូវទិដ្ឋភាពរបស់បងបងកងទ័ពខ្លះខ្លះមិនមែនទាំងស្រុងទេហើយខ្ញុំបាទក៏សូមអធ្យាស្រ័យរាល់ការបង្ហាញរូបភាពមិនសមរម្យឬពាក្យពេចន៍សម្ដីដែលមិនសមគួរអីក៏សូមអធ្យាស្រ័យដល់ខ្ញុំបាទផងហើយក៏សូមអរគុណឪពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ជាចុងក្រោយជម្រាបលាបាយបាយ